រដ្ឋាភិបាលអាណត្តិទី7នឹងបន្តជ្រុងទង់កាន់តែខ្ពស់នៅស្មារតីនៃការកែទម្រង់និងនៅតែប្រកាន់ខ្ជាប់នៅអភិក្រមទាំង5ប្រការរបស់សម្តេចតេជោអតីតនាយករដ្ឋមន្ត្រីសម្រាប់ការបំពេញការងាររបស់ខ្លួនដែលជាស្មារតីបរិយាកម្មភិយរលឹកនិងមឹងម៉ាត់ក្នុងការកែទម្រង់មុតស្រួចស៊ីជម្រៅនិងគ្រប់ជ្រុងជ្រោយពលគឺឆ្លោះកញ្ចក់ងូតទឹកដោះក្អែព្យាបាលនិងវះកាត់